ខ្ញុំបានធ្វើជា coordinator បផ្លាាស់ប្ដូរពីមុនមុនខ្ញុំធ្វើខាងកាន់ខាងតាក់ទងឪពុកម្ដាយហើយនិងសង្គមប៉ុន្តែឥឡូវខ្ញុំប្ដូរកិច្ចការចា៎ទអរចឹងអរគុណច្រើនបន្តមកលោកសេងទីបាទខ្ញុំជា guidance counselor នៅសាសាឡាស្តាកូឡូសានៅហើយខ្ញុំនៅសាឡាស្តាកូឡូសាហ្នឹងមានសិតសិស្សកម្រិតថ្នាក់ទី5ដល់ថ្នាក់ទី8ហើយខ្ញុំនៅក្នុងនោះកិច្ចការរបស់ខ្ញុំគឺចាប់ចែងទូទៅខាងសិក្សាការអប់រំណាបាទបាទអរគុណលោកសេងទីបន្តមកលោកទូគណិតសាស្ត្រដ៏ជំនាញលោកចិនសានបាទសូមអញ្ជើញសួស្តីខ្ញុំបាទចិនសានលឹមខ្ញុំជាគ្រូបង្រៀនគណិតវិទ្យានៅស្តុកសាលាស្តុកភាសាខ្ញុំបរិញ្ញាថ្នាក់ទី7បាទថ្នាក់ទី7ដូច្នេះគូនសិស្សច្រើនហើយខ្ញុំថាមីស្ទ័រលឹមបាទខ្ញុំឥឡូវសូមចាប់តាំងពីបងភញអាមវិញចោះបងបានជារៀងរាល់អាទិត្យបងបានលើកឡើងអំពីកម្មវិធីផ្សេងផ្សេងពាក់ព័ន្ធដល់ផ្នែកសាធារណការអប់រំណាបាទហើយជាទូទៅតែតែមានការពន្យល់ពីបណ្ដៅណែនាំពីទៅដល់កមារកម្រិតក៏ដូចជាពងដៅឬក៏ជាសកម្មជនក្នុងទីក្រុងដែរថាតើក្នុងការណែនាំតើបងមានយកពីការប្រសពពីណាមកខ្លះដើម្បីណែនាំបងប្អូនយកអំពីចំណុចផ្សេងផ្សេងដែលពាក់ព័ន្ធនឹងកិច្ចការសិក្សាធិការអប់រំគម្រិតរបស់ខ្ញុំដែលខ្ញុំតស៊ូធ្វើតាំងពីឆ្នាំ1994មកវាតែគ្មានអីក្រៅពីចង់ឲ្យកូនខ្មែរនឹងរៀនបានជោគជ័យចង់ឲ្យកូនខ្មែរយើងពិរោះតែមានតែនៅក្នុងសាលារៀនទេបើកូនខ្មែរយើងប្រឹងនៅសាលារៀនកូនខ្មែរយើងអាចមានជីវភាពមុខមាត់ទៅថ្ងៃអនាគតមិនចាញ់ពួកគេដែលថាដែលគេយើងហៅថាភាកច្រើនយើងជាជនជាតិភាកតិចដូច្នេះមានតែសាលារៀននឹងហើយអញ្ចឹងខ្ញុំដូចថាកន្លែងតាដែលមានដាបេដាក៏ខ្វះខ្ញុំជួយបន្ថែមដូចថានៅក្នុងការរៀនសូត្រពពុះមានដាបេដារវល់ខ្លាំងណាស់រវល់ដាក់មហូបលើតុឲ្យកូនសំលៀកបំពាក់ផ្ទះនៅហើយយើងច្រើនតែប្រាក់ចំណូលតិចទៀតដល់អញ្ចឹងវាយើងត្រូវការលំបាកមែនតើតស៊ូខ្លាំងមែនតើហើយមួយទៀតមាតាបិតានឹងគាត់មិនបានយល់ក្នុងការដែលគោលការណ៍នៃការរៀនសូត្រនៅក្នុងនឹងក៏អត់បានច្បាស់ទេដូច្នេះខ្ញុំនឹងទៅដល់ផ្ទះគាត់ខ្ញុំជាភ្ញៀវមួយទៅដល់ផ្ទះគាត់ហើយភ្ញៀវនឹងខ្ញុំមិនទៅប្របែកតុកឬមួយធ្វើឲ្យប្រឡាក់ floor ឬមួយក៏ប្រឡាចកូនចៅអត់ទេគឺខ្ញុំពំនាំនៅអ្វីដែលថាយើងអាចធ្វើកើតមានដាអាចធ្វើបានកូនខ្មែរអាចរៀនសូត្របានជោគជ័យបានដូច្នេះខ្ញុំលើកឧទាហរណ៍ដូចថាយើងតែនៅនិយាយចំណេះវិជ្ជាជាទ្រព្យដ៏ឧត្តមចោលលួចមិនបានភ្លើងឆេះមិនកើតវិជ្ជាទុកជាមិត្តសន្តានណាខ្សានក្នុងលោកយោគទៅហូតដល់បរិឡោកនីនេះបណ្ឌិតមានការឆ្លងកាត់ច្រើនការពិសោធន៍នៃការចាត់ចែងការងារជាពិសេសខាងផ្នែកការរៀននៅធ្វើការខាងផ្នែកភិកហ្នឹងណាបាទស្រង់ស្ថិតិក្មេងរៀននៅក្នុងសាលាសាធារណៈនៅទូទៅនៅទីក្រុង Lowell ហើយបានដឹងថាក្មេងទៅរៀនសាលានេះសាលានោះទី1ទី2បន្ទាប់មកបានទទួលខុសត្រូវខាងផ្នែកក្រុមគូសាពាក់ព័ន្ធនឹងក្រុមគូសានឹងយកចំណេញការផ្សេងផ្សេងផ្សព្វផ្សាយដល់ឪពុកម្ដាយនៅក្រុងយើងហើយក៏ដូចជាជួយផ្សព្វផ្សាយនៅកម្មវិធីផ្សេងផ្សេងដល់គ្រូបង្រៀនគ្រប់គ្នានៅទីក្រុង Lowell ផងដែរហើយបន្តកិច្ចការថ្មីនេះថាតើកិច្ចការទាំងអស់មានការលំបាកយ៉ាងម៉េចខ្លះក្នុងការពាក់ព័ន្ធជាមួយក្រុមគូសាខ្មែរផងតកតងនឹងក្រុមគូសាទូទៅនៅក្នុងទីក្រុង Lowell ផងតើតើអាការទុកលំបាកយ៉ាងម៉េចឲ្យការអ្វីខ្លះដែលជាកិច្ចការមួយដែលជួយជាយបល់ក្នុងការបន្ថែមបន្ថយដើម្បីត្រេនពីរឿងកូនកូនប៉ែរបស់យើងបាទចាក្នុងតាមតាំងពីខ្ញុំចូលធ្វើការនៅក្នុងសាធារណៈក្រុងឡូមកខ្ញុំមានជួបបរំខ្លាំងជាងគេគឺណៃនោមជួយណៃនោមឪពុកម្ដាយឲ្យបានចូលរៀនចូលរួមជាមួយក្នុងការ
រៀបចំកូនចៅនៅក្នុងផ្ទះហើយនឹងចូលរួមនៅក្នុងតកតងគ្រូទាំងអស់ហើយនឹងសាលារៀន parent involvement men the ខ្មែរយើងឯងប៉ិនសាសគេដតីក៏មានបញ្ហាខាងនឹងដែរបើសិនឪពុកម្ដាយអាចចូលរួម parent involvement ជួយដូចពេលប្រជុំពេលមានកិច្ចការប្រជុំអញ្ជើញឪពុកម្ដាយចូលរួមក្នុងថ្នាក់អត់សូវមានខ្មែរទៅចូលប្រជុំទេចា៎បើសិនតែយើងចូលប្រជុំយើងដឹងរឿងកូនយើងរៀនរបៀបយ៉ាងម៉េចខ្លះនៅក្នុងថ្នាក់យើងដឹងពី curriculum ពីមុខការខាងរៀនសូត្រយ៉ាងម៉េចខ្លះហើយនឹងយើងអាចជួយកូនយើងបន្ថែមនៅក្នុងផ្ទះយើងចា៎ចុះបញ្ហាដែលពីកូនក្មេងចោះឈ្មោះចូលរៀនការនោះគឺថាមានការលំបាកខ្លះជាការកូនខ្មែរខ្លះជាកូនសូទូទៅគេចង់រៀនពីម្ដងផ្សេងៗទៅមានការវិបាកយ៉ាងម៉េចក្នុងការចាត់ចែងក្នុងការជឿរឺឲ្យប្រសមស្របទៅតាមតម្រូវការឪពុកម្ដាយចា៎ចា៎ឪពុកម្ដាយខ្លះគាត់រឹសសាលាគាត់យក transportation ជា priority ជាសំខាន់របស់គាត់ព្រោះគាត់ពិបាកជូនកូនទៅរៀនគាត់ជ្រើសរើសសាលាណាដែលអាចមានឡាន bus ឡានដែលជូនកូនទៅវិញទៅមកហើយគាត់ជួនកាលគាត់ពិបាកដែររើសសាលាឆ្ងាយពីផ្ទះក៏គាត់ពិបាកជូនទៅវិញទៅមកហើយជួនកាលពុកម្ដាយពេលយើងជ្រើសរើសសាលាយើងតើយើងមើលសាលានឹងតើយើងពេញចិត្តមាន program អីខ្លះតើគ្រូបង្រៀនយ៉ាងម៉េចខ្លះតើចាងវាងកាន់សាលានឹងយ៉ាងម៉េចខ្លះយើងត្រូវស្រាវជ្រាវមុនយើងជ្រើសរើសសាលាមែនជ្រើសរើសតាមតើមាន bus អីក៏អត់មាន bus ទេចុះពីព្រោះចង់បានសាលាបានឡាន bus ជិះចាចាចំពោះលោកសេងទីវិញដែលធ្វើការខាងផ្នែកសិក្សាទីការអប់រំរៀបចំការចាត់ចែងឲ្យកូនសិស្សជំរឿឋានៈផ្សេងផ្សេងក្នុងការជ្រើសរើសរបស់គេឬក៏ជំនាញរបស់គេទៅពេលដែលគេឆ្លងកាត់ពីអនុវិទ្យាល័យទៅដល់វិទ្យាល័យចាំឆ្នាំអន្តរកិច្ចការនោះតើមានទឹកជួបការលំបាកយ៉ាងម៉េចខ្លះជាពិសេសដោយមនុស្សផាបានលើកឡើងហើយបងមកលើកឡើងថាទី1គឺថាពិបាកក្នុងការរកពុកម្ដាយយើងពុកម្ដាយជិះពុកនិយាយខ្មែរម្ដងបាញ់និយាយបត់លំដាប់ផ្សេងទៅគឺថាពុកម្ដាយខ្មែរមកចូលរួមក្នុងការប្រជុំផ្សេងផ្សេងឬចូលរួមក្នុងការស្វែងរកផលប្រយោជន៍ដល់កូនរបស់យើងដើម្បីស្ដារជូនអ្នកគ្នាដើម្បីឲ្យដឹងអំពីអំពីការរៀបចំការរៀនសូត្ររបស់គេថាតើមានការខ្ញុំសូមជម្រាបតាខ្ញុំទៅការក្នុងសាលា Stockalosa ហ្នឹងវាមានចំនួនសិស្ស660នាក់ពីថ្នាក់ទី5ដល់ថ្នាក់ទី8ហើយនៅក្នុងសាលា Stockalosa ហ្នឹងគឺកូនសិស្សខ្មែរយើងវាសង 60% នៅក្នុងហ្នឹងហើយចំណុចដែលខ្ញុំចង់លើកឡើងទៅឪពុកម្ដាយសំខាន់គឺអរិញសិស្សដែលរៀនថ្នាក់ទី7ថ្នាក់ទី8ហើយសិស្សដែលថ្នាក់រៀនថ្នាក់ទី8អឧទាហរណ៍ដូចឆ្នាំនេះមានសិស្សថ្នាក់ទី8 160នាក់ហើយនៅក្នុងចំណោមសិស្ស160នាក់ហ្នឹង110នាក់ហ្នឹងគឺ apply គេហៅទៅសាលាបូកទៅសាលា vocation ទៅ high school គេហៅ technical high school ហ្នឹងហើយដោយសារឆ្នាំនេះវាមានផលវិបាកទៅដល់សិស្សមួយចំនួនមិនមែនតែសិស្សបរទេសទេគឺសិស្សខ្មែរក៏មានបញ្ហាគឺគេកម្រិតនៅសាលា technical vocational high school ហ្នឹងគេលើកកម្រិតមួយពីដើម្បីចូលក្នុងសាលាហ្នឹងគេមានកម្រិតឲ្យយើងនិយាយថាពង91មិនបានអាចចូលទៅបានហើយនៅក្នុងឆ្នាំនេះគឺមានសិស្សយើងមួយចំនួនច្រើនដែលមិនអត់បានចូលដោយសារការទី1គឺដែលរៀនអនទី2គឺដែលមានការបញ្ហានៅក្នុងសាលាទី3គឺអត់មករៀននេះបញ្ហាមិនចូលលើកឡើងដើម្បីនិយាយជាដែរគឺថាបញ្ហាគឺថាក្នុងការជំរឿសជ្រើសរើសពីទៅសាលា vocational schoolនឹងជំរឿសជ្រើសទៅកាន់សាលា low high school ណាខាង vocational school គឺសម្រាប់បង្រៀនភាគច្រើនជាទូទៅគឺជាកន្លែងសម្រាប់ឲ្យរៀនបង្រៀននៅវិជ្ជាជីវៈដល់មុខជំនាញផ្សេងៗដល់សិស្សណាដែលគ្មានលទ្ធភាព
ឬក៏មិនមានចំណងទៅរៀនទៅបន្តទៅសាកលវិទ្យាល័យឬក៏ដែលវថាយើងលក្ខណៈគ្រប់គ្រងការបន្តការសិក្សាទៅសាកលវិទ្យាល័យណាក៏មិនតែមិនឃើញកូនសិស្សផ្កាយច្រើនដែលបានដាក់ឈ្មោះទៅរៀននៅឯសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈបច្ចេកទេសនៅឯ Thingsboro ហ្នឹងថាតើលោកយល់ឃើញយ៉ាងម៉េចដែរព្រោះថាសប្ដាហ៍ខ្ញុំតែងខ្ញុំកំពុងតែមានការញូឆ្លងឆ្លោះក្នុងខួរក្បាលខ្លួនឯងបើខ្ញុំជាពុកម្ដាយក៏មានរំកាយខ្ញុំអត់ទៅសាលាវិជ្ជាជីវៈនៅឯ Thingsboro ខ្ញុំនឹងជម្រើសយកសាលាផ្សេងផ្សេងដែលធ្វើឲ្យខ្ញុំការរៀបចំទៅស្កប់ចុយបានបាទក្នុងចំណុចមួយតែខ្ញុំចង់ឲ្យពុកម្ដាយខ្មែរយើងដឹងនៅក្នុងទីក្រុងឡូនេះខ្ញុំឮថាតដែងសាសនាដែលរៀនបកកែហើយapply ចូលទៅសាលា vocational vote ហ្នឹងគេទទួលដាច់មួយដល់បាទឲ្យចូលទៅប៉ុន្តែដល់ចំណុចមួយទៀតដោយសារឪពុកម្ដាយថាសាលា vote វាអត់មានសូវមានបញ្ហាអីហើយណាហើយឪពុកម្ដាយខ្មែរយើងខ្លះមានចាប់អារម្មណ៍ថាសាលានៅ low high school គឺមានបញ្ហាសាស្ត្រច្រើនស្អីណាហើយខ្លាចកូនទៅមានបញ្ហាទៅតាមហ្នឹងហើយខ្ញុំក៏បានអរែងបញ្ជាក់ច្បាស់ទៅឲ្យឪពុកម្ដាយខ្មែរយើងបើសិនជាមានកូនរៀនពូកែហើយរៀនដូចថាក្នុង top 5 top 10ក្នុងចំណោមសាស្ត្រនៅក្នុងសាលានោះខ្ញុំទីថាខ្ញុំឲ្យយោបល់គាត់ទៅថាគឺសាលា low high school នឹងគេតម្រូវគេថាតម្រូវការរៀនសូត្រនឹងច្បាស់ជាងសាលាវោកនឹងសាលាវោកយើងបើសិនជាសាស្ត្រតាដែលរៀនប្រកែដែលរៀនសាលាវោកយើងបងខាត់បងអតែងការរៀនសូត្រមួយចំនួនធំព្រោះសាលាវោកនោះនៅក្នុងមួយអាទិត្យ2ទៅ3ថ្ងៃគេឲ្យយើងនឹងទៅរៀនគេហៅ shop យើងធ្វើផ្ទាល់ដៃនឹងដូចម៉ាស៊ីន shop ដូចជាគ្រឿងជំនាញអប់ខាងជំនាញសរសៃមួយទៅតាមចំណងរបស់ខ្លួនសិស្សណាបាទទៅអរគុណសិនទីខ្ញុំដឹងថាបណ្ឌិតផល្លាជាក៏បានទៅ vocational ដែរអញ្ចឹងមិនមែនថាជាតែសិស្សតាអនទេអាចបន្តមុខទៅបានក៏ប៉ុន្តែនេះគឺជាការមួយដែលវាខុសវាទៅធ្វើខុសផ្លែកវាកម្រថាមានខុសសិស្សមួយដែលទៅរៀនបន្តឲ្យបានជោគជ័យល្អណាលោកគ្រូចិនសាណាលោកយកឃើញយ៉ាងម៉េចដែរក្នុងការបង្រៀនគណិតសាស្ត្រនៅសាលាហើយបានពាក់ព័ន្ធជាមួយគ្រូសាជាច្រើនហើយជាពិសេសលោកបានចេញមុខជួយសង្គមក៏ច្រើនដែរជាពិសេសក្រៅខ្នងតើមានការវិវាទយ៉ាងម៉េចខ្លះក្នុងការរៀបចំសង្គមផងក្នុងការបង្រៀនសិស្សជាពិសេសបញ្ហាផ្សេងៗពាក់ព័ន្ធកូនសិស្សហើយលោកចង់បន្ថែមបន្ថយជាមួយលោកសេងទីក៏បានដែរបាទជាដំបូងខ្ញុំចង់ជំរាបទៅសង្គមខ្មែរយើងថាខ្ញុំជាមនុស្សម្នាក់ដែលមានសំណាងដែលបានមកបម្រើកូនខ្មែរបម្រើសង្គមខ្មែរជាពិសេសគឺកូនខ្មែរដើម្បីបណ្ដុះបណ្ដាលឲ្យកូនខ្មែរយើងហ្នឹងអាចឈានទៅរកអនាគតដ៏ខ្លួនគេបានអាហ្នឹងខ្ញុំគិតថាខ្ញុំជាមនុស្សម្នាក់ដែលមានសំណាងជួយកូនក្មេងខ្មែរផ្ទាល់តែម្ដងការពិតទៅជួយកូនអមេរិកាំងចូលកូនអ្នកដទៃអានឹងជនជាតិផ្សេងផ្សេងដែរប៉ុន្តែខ្ញុំគិតថាខ្ញុំនៅតែគិតថាខ្ញុំនៅមានសំណាងខ្ពស់ដែលបានជួយដល់បំដៅដល់កូនខ្មែរមួយចំនួន